បាទសូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទក្នុងខ្សែវីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៃការបង្កើត email ប្រភេទជា Gmail បាទសម្រាប់ប្រើប្រាស់នៅក្នុងការស្រាវជ្រាវនៅក្នុងការទំនាក់ទំនងក៏ដូចជាក្នុងការសិក្សាផ្សេងបាទអញ្ចឹងទី1គឺយើងត្រូវចូលទៅក្នុង browser ណាមួយឧទាហរណ៍ខ្ញុំពេលនេះខ្ញុំប្រើGoogle Chrome បាទហើយយើងចូល tab ណាមួយមកអូខេហើយយើងចូលក្នុង Google បាទអញ្ចឹងបើសិនជាយើងមិនទាន់មាន account កន្លែងត្រង់ចំណុចនេះវានឹងទាឲ្យយើង sign in បាទតែបើយើងមានហើយយើងអាចបង្កើតថែមមួយទៀតក៏យើងអាចចុចនៅក្នុងត្រង់នេះដែរទីឲ្យខ្ញុំចុចលើវាបាទអញ្ចឹងនៅក្នុងនេះវាមាន account ច្រើនតែឥឡូវនេះខ្ញុំចង់បង្កើត account ថ្មីដោយខ្ញុំចុចលើពាក្យថាគ្រប់គ្រងគណនីនៅលើឧបករណ៍នេះបាទឬក៏ add manage account in this device បាទនៅពេលដែលខ្ញុំចុចដល់ត្រង់នេះវានឹងចេញ account ផ្សេងៗដែលខ្ញុំមានហើយដែលយើងចាំបង្កើត account ថ្មីនៅត្រង់នេះតែបើសិនជាទូរស័ព្ទយើងថ្មី device យើងថ្មីមិនទាន់មាន account ណាមួយទេគឺចូលដល់មកយើងចុចទៅវាចេញនៅទម្រង់ឲ្យយើងបង្កើត account ថ្មីតែម្ដងបាទអញ្ចឹងឥឡូវខ្ញុំចុចទៅលើ add account អូខេចឹងនៅពេលនេះយើងអត់មាន sign in ចូលទេគឺយើងបង្កើត account បាទគឺយើងចុចទៅលើកន្លែងនេះគឺ create account បាទមានជម្រើស2 for myself ហើយនិង to manage my business អូខេអញ្ចឹងយើងប្រើផ្ទាល់ខ្លួនមកយើងយក for myself ណាបាទនេះ first name ឧទាហរណ៍ថាខ្ញុំដាក់ជាអង្គភាពចុះ management មកសំទោសlong យ៉ាសំទោសDean ឧទាហរណ៍អូខេនេះខ្ញុំបង្កើតសម្រាប់ព្រឹទ្ធបរិះខាងផ្នែកនីតិសាស្ត្រអញ្ចឹងទៅខ្ញុំចុច next បន្តបាទអញ្ចឹងយើងដាក់រើសខែមកឧទាហរណ៍ខ្ញុំដាក់ខែមករានេះខែឆ្នាំកំណើតយើងបាទតមកថ្ងៃទីខ្ញុំដាក់ថ្ងៃទី1 year ខ្ញុំដាក់1998ឧទាហរណ៍ gender ខ្ញុំដាក់ reader not say អានេះគឺសម្រាប់យើងមិនចង់បញ្ជាក់បាទឧទាហរណ៍យើងបង្កើតជាអង្គភាពអញ្ចឹងទៅឬក៏ក្រុមអន្តនូបាទក្រុម lesbian ក្រុម gay ជាដើមហ្នឹងក៏គាត់អាចដាក់នៅក្នុងប្រភេទនេះដែរបាទហើយបន្តមកទៀតគឺយើងចុច next អូខេអញ្ចឹងវាមានវា generate ឈ្មោះ email ហ្នឹងឲ្យយើងចែកបាទបើយើងមិនចង់គឺយើងអាចបង្កើតថ្មីបន្ថែមទៅត្រង់នេះចុចលើវាហើយវា check availability យើងណាខ្ញុំដាក់ថា low Dean អូខេបាទហើយខ្ញុំចុចទៅលើប៊ូតុង next វានឹងប្រាប់ថាមានdomain នេះឬអត់បាទមាន address នេះឬអត់នៅក្នុង domain បាទអញ្ចឹងមានរួចហើយត្រូវបានគេធ្វើរួចហើយអញ្ចឹងខ្ញុំដាក់ថា login ខ្ញុំដាក់ time ថា UME បាទបន្ថែមទៅមកយើងដាក់ login បាទអញ្ចឹងនៅពេលនេះវាបានសម្រាប់បាទអូខេ password យើងដាក់មកឧទាហរណ៍ខ្ញុំដាក់1 2 3 4 5 1 2 3 4 5ឧទាហរណ៍បាទហើយយើងចុចទៅលើពាក្យថា next បាទបើសិនជាយើងខ្លាចច្រឡំយើងអាចចុចទៅលើរូបនេះដើម្បីបញ្ជាក់មើល password របស់យើងបាទនេះបាទអញ្ចឹងយើងចុច next បន្តដើម្បីយើងចូលទៅបំពេញលក្ខខណ្ឌបន្តទៀតអូខេអញ្ចឹងបាន5ជិះវាមិនឲ្យទេវាប្រាប់ថាយ៉ាងហោចណាស់មាន8
បំបី character មានថាបំបីអក្សរយ៉ាងតិចបំបីលេខយ៉ាងតិចអញ្ចឹងខ្ញុំដាក់ថែមទៀតមក6 7 8វាយមក1 7 8វាយទៅបាទថាអូសំទោសនេះដោយយើងនេះបំពេញមិញវាភាពងាយស្រួលតាមពិតគេត្រូវឲ្យមានកំណត់ password ហ្នឹងឲ្យវាពិបាកក្នុងការរកក្នុងការស្មានបាទដើម្បីជៀសវាងការចូលទៅមើលព័ត៌មានរបស់យើងអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ថា u 1 2 3 4 5 6 7 ចឹង8 character ហើយចឹងខ្ញុំដាក់ថា u 1 2 3 4 5 6 7អូខេហើយយើងចុច next នៅពេលនេះវាឲ្យហើយបាទចេញទៅមែនអូខេអញ្ចឹងវាមានបញ្ជាក់មកហូហែអញ្ចឹងយើងចុចទៅលើ next បាទ privacy and term នេះយើងអានទៅបើយើងមានពេលត្រូវអានឲ្យបានល្អឲ្យបាននេះព្រោះមានពេលខ្លះយើងធ្វើខុសទៅនឹងលក្ខខណ្ឌរបស់វាអាចនឹងបិទឬក៏take action ចាត់វិធានការផ្សេងៗសម្រាប់យើងបាទដល់ត្រង់នេះហើយយើង scroll ចុះក្រោមហើយយើងចុចពាក្យថា agree I agree បាទនៅពេលនោះវានឹង sign in ឲ្យយើងបាទវាអាចនឹង sign in នៅក្នុង device ផ្ទាល់របស់យើងតែម្ដងសម្រាប់ account ថ្មីមួយនេះបាទអញ្ចឹងមិនទេវាអត់ត sign in នៅខ្ញុំទេឥឡូវខ្ញុំសាកចូលមកខ្ញុំ sign in បាទនេះមាន URL នេះបាទនេះដែលបង្កើតមិញនេះអញ្ចឹងខ្ញុំចុចចូលវាអូខេនៅពេលនោះវាចាប់ផ្ដើម sign in ឲ្យយើងបានមានន័យថាយើងបានបង្កើត account នោះរួចរាល់ហើយបាទអញ្ចឹងយើងអាចចូលប្រើប្រាស់នៅកម្មវិធីវាដូចជា Google Map Google Search Gmail អីផ្សេងថាផ្សេងហ្នឹងនៅត្រង់នេះបានបាទប៉ុន្តែអានេះវាអាច error អីមួយហើយបានជាវាអត់ចេញជាទម្រង់ដោយសារតែវាប្រើក្នុង smartphone បាទអញ្ចឹងវាចេញប្រភេទបែបនេះបាទហើយបើសិនជាយើងចង់ដូរវាទៅជាភាសាអង់គ្លេសយើងចុចកន្លែង English នេះមកបាទអញ្ចឹងនៅក្នុងនេះវាចេញជាភាសាអង់គ្លេសវិញបាទចេញជាភាសាអង់គ្លេសយើងវិញនេះសម្រាប់យើងអាចដូរភាសានៅត្រង់នេះបាទជាងចូល address Google ហើយយើងដូរនៅត្រង់នេះបាទបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការទស្សនាសង្ឃឹមថាវីដេអូមួយនេះនឹងផ្ដល់ជាប្រយោជន៍ក្នុងការបង្កើត email ប្រភេទជា Gmail ដល់បងប្អូនទាំងអស់គ្នាបាទបានយ៉ាងងាយស្រួលបាទសូមអរគុណបាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទខ្សែវីដេអូមួយនេះគឺខ្ញុំបន្តពីវីដេអូមុនដែលបង្កើតemail account ប្រភេទជា Gmail បាទហើយប៉ុន្តែ clip វីដេអូខាងដើមគឺខ្ញុំបង្កើតនៅក្នុង device Android បាទហើយ clip មួយនេះគឺខ្ញុំបង្កើតនៅក្នុង desktop តែម្ដងបាទអញ្ចឹងដើម្បីយើងអាចបង្កើត account បានគឺយើងទៅ sign in ចូលត្រង់នេះដើម្បីឲ្យងាយស្រួលបាទចុច sign in យើងបើកនៅក្នុង page របស់ Google បាទ www.google.com ហើយយើង sign in នៅនេះបាទជានៅពេលដែល sign in វាទីឲ្យយើង sign in ទៅ account ណាមួយបាទអញ្ចឹងអានេះវាឲ្យចូលក្នុង account ខ្ញុំមួយនេះចឹងឥឡូវខ្ញុំចុច next សិនបាទហើយនៅពេលនោះគឺខ្ញុំចង់បង្កើត account ថ្មីអញ្ចឹងខ្ញុំអត់ប្រើលើនេះទេខ្ញុំបង្កើត use another account បាទយើងប្រើយើងចុចលើចំណុចមួយនេះបាទនៅពេលនោះគឺខ្ញុំមិនត្រូវ sign in ទេគឺខ្ញុំត្រូវ create account សិនបាទគឺ create account ក្រោមនេះ
បាទវាមានពីរជម្រើសដូចទៅនឹងកាលពីខ្ញុំបង្កើតនៅក្នុងទូរស័ព្ទដែរគឺមាន for myself និង to manage my business អញ្ចឹងខ្ញុំយក myself ចុះបាទក្នុងនេះយើងត្រូវបញ្ចូលព័ត៌មានសំខាន់មាន first name last name ហើយនឹងaccount address account Gmail របស់យើង password confirm password ហើយបាទយើងបន្តទៅមកឧទាហរណ៍ខ្ញុំដាក់ថាIT Dean អញ្ចឹងទៅបន្ថែមមួយទៀតទៅសូមអត់ខ្ញុំតែ agriculture បាទអញ្ចឹងនេះខ្ញុំដាក់ថា agri Dean @gmail.com នៅពេលនោះវានឹងcheck វាអត់ទាន់ចេញឲ្យបាទឥឡូវខ្ញុំវាយប្រើ password សិនឧទាហរណ៍ថាខ្ញុំប្រើថាអូខេខ្ញុំ confirm ក្នុងនេះត្រូវមានអក្សរបាទទៅវាឲ្យបើសិនជាយើងវាយតែលេខសុទ្ធឬក៏អក្សរសុទ្ធក៏វាមិនឲ្យដែរបាទនេះគេថា use 8 or more characters with a mix of letter number and symbol អូខេអញ្ចឹងក្រោយពីយើងបំពេញបែបនេះហើយយើងត្រូវចុចប៊ូតុងបន្តគឺ next បាទកន្លែងនេះគឺវា check available របស់យើងគឺវាមិនអាចប្រើ domain នេះបានទេដូច្នេះខ្ញុំដាក់ថែមដូចមិញដែរដាក់ថា UME ប្រហែលជាបានបាទ UME agreedin បាទហើយខ្ញុំចុច next ម្ដងទៀតបាទខ្ញុំ next តបាទអញ្ចឹងគឺបានហើយ UME agreedin នេះបានបាទអញ្ចឹងកន្លែងនេះជា optional ទេបើយើងដាក់ក៏បានមិនដាក់ក៏បានបាទដាក់នេះដើម្បីនេះជា optional ដើម្បីបើសិនជាយើងភ្លេច password ភ្លេចអីផ្សេងៗឬក៏ខូច email នេះយើងអាច recover វាបានតាមរយៈឲ្យក្រុមហ៊ុន Google នោះផ្ញើ call មកយើងឬក៏តាម email address ណាមួយនេះបាទអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំដាក់ email address ចុះខ្ញុំដាក់ថា chetnaiខ្មែរ @gmail.com ឧទាហរណ៍បន្តមកទៀតត្រូវកំណត់ខែឆ្នាំកំណើតប៉ុន្តែមិនខ្ញុំបង្កើតជាអង្គភាពយើងមិនចាំបាច់ដាក់នេះត្រឹមត្រូវទេតែសម្រាប់បងប្អូនទាំងអស់គ្នាដែលបង្កើតសម្រាប់ប្រើហ្នឹងគឺយើងដាក់ថ្ងៃខែឆ្នាំកំណើតជាក់ស្ដែងរបស់យើងមកបាទតមក page យើងដាក់ដូចមិញដែរមក reader not say បើដាក់ខ្ញុំដាក់ជាអង្គភាពឬក៏ក្រុមអន្តនុជាដើមហ្នឹងបាទក្រោយមកទៀតយើងចុច next បាទអូខេអញ្ចឹងវានេះវាទីមទាខ្ញុំប្រើទៅទីមទា save ជាទូទៅយើងមិនបាច់បើសិនជាយើងមិនប្រើប្រាស់នៅលើ device ផ្ទាល់ខ្លួនរបស់យើងមិនបាច់ save ទេតែបើសិនជាផ្ទាល់ខ្លួនជា laptop ជា desktop ឬក៏ជា tablet ផ្ទាល់ខ្លួនយើងចុច save មកគឺថាខ្ញុំនៅ save ទេបាទអញ្ចឹងយើងអាន privacy and terms ហៅហើយអញ្ចឹងហៅហើយមកបាទអញ្ចឹងហើយយើងចុចទៅលើពាក្យថា agree ទៅដែរផងបាទនៅពេលនោះវា automatic sign in ចូលក្នុងនេះគឺ UME agreedin @gmail.com បាទអញ្ចឹងការបង្កើត email នៅក្នុងbrowser លើ desktop បាទគឺមានប៉ុណ្ណេះសង្ឃឹមថាការបង្ហាញនេះជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាដែរបាទសូមអរគុណច្រើន